បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel លោកតារាថ្ងៃនេះខ្ញុំបង្ហាញបងប្អូនអំពីរបៀបយើងកឹបណាកឹបកូនម្រះបងប្អូនណាកឹបកូនម្រះព្រោះយើងអត់បានកឹបខ្ចប់វាទេវានឹងធ្វើឲ្យស្រាំងបាទស្រាំងហ្នឹងវាតិចគឺខូចកូនម្រះយើងអញ្ចឹងយើងបានហូបទេបងប្អូនខ្ញុំបង្ហាញបងប្អូនអំពីកូនម្រះបងប្អូនណាអញ្ចឹងដើមម្រះបើសិនជាយើងដាំបែបនេះយើងកឹបបែបនេះបងប្អូនណានេះខ្ញុំទៅកឹបហើយបងប្អូនណាអញ្ចឹងបន្តទៅកូនម្រះហ្នឹងកុំបងប្អូនកុំចាំតែធំហ្មងណាមើលទៅកូនម្រះវារៀងត្រឹសតែទូចបើឲ្យទៅឃើញវាមានក្តឹបគឺយើងចាប់ផ្ដើមដាំវាបងប្អូនចាប់ផ្ដើមកឹបវាបងប្អូនណាបាទបងប្អូនអ្នកមើលនេះខ្ញុំបានកឹបហើយកឹបវាថ្ងៃមុនកឹបវាតាំងពីវានៅតូចឥឡូវវារៀងត្រឹសដែរបងប្អូនលោកបងប្អូនណាអញ្ចឹងវាមានស្អុយទេវាស្អុយទេអញ្ចឹងចំណេញបានណាអញ្ចឹងឃើញទូចនេះគឺយើងត្រូវកឹបវាណានេះវាទូចមែនទេខ្ញុំកឹបវាហើយក្តឹបនិយាយរួមមកទៅបងប្អូនឃើញក្តឹបនេះបងប្អូនក្តឹបប៉ុណ្នេះអីខ្ញុំឃើញក្តឹបប៉ុណ្នេះយើងកឹបវាទៅបាទអញ្ចឹងទេស្រាំងអុចវាស្អុយហើយបាទស្រាំងអុចវាស្អុយហើយអញ្ចឹងបើកុំឲ្យស្រាំងអុចតន់គឺយើងត្រូវកឹបវាណាกระดาษយើងធម្មតាណាកឹបមកបាទចេះនេះក្តឹបហើយកប់វាចឹងយើងមើលសភាពវាជុំវិញហ្នឹងបើសិនជាអត់មានឃើញស្រាំងអុចទេគឺយើងកប់វាបងប្អូនតែបើឃើញស្រាំងអុចហើយយើងបេះចោលហើយទៅបងប្អូនវានៅស្រួយហើយវាខូចហើយចឹងតែនេះយើងអត់ឃើញស្រាំងអុចទេអត់ឃើញស្រាំងចឹងនេះអូនេះ2ផ្លែ3ផ្លែចឹងយើងត្រូវកប់វាបងប្អូនណានេះ1ផ្លែនោះទៅផ្លែទៀត4ផ្លែចឹងតិចខ្ញុំចូលប៉ុណ្ណឹងបងប្អូនណាគឺត្រូវកប់វាហើយមិនអាចចាំតិចទៀតទេបងប្អូនតែចាំតិចទៀតស្រាំងអុចមុនយើងហើយយើងត្រូវកប់មុនស្រាំងខ្ញុំចង់ទៅស្រាំងអុចមុនយកបានហូបទេអញ្ចឹងបងអានេះក៏តាមកប់ព្រឹកមិញដែរទូចបងប្អូនទូចទេប៉ុន្តែជាងកប់មុនទៅអញ្ចឹងយើងដឹងតែនេះហើយនេះអីនេះទូចទេបងប្អូនទូចខ្ញុំតាមកប់ដែរទូចនេះរៀងត្រឹសនេះទូចទេទើបកប់ពុតមិញបងប្អូនជួយតែមានក្តាប់នេះកប់នេះទូចណានេះក្តាប់រឿងចាលណាกระดาษយើងបងប្អូនកระดาษសនេះគឺយើងយកវាមកកប់មកកប់វានេះមកបាទអញ្ចឹងខ្ញុំនឹងកប់ឲ្យបងប្អូនមើលចាំតិចបងប្អូនណាបាទទស្សនាទាំងអស់គ្នាបងប្អូនឥឡូវឈានមកដល់ពេលវេលាមួយដែលខ្ញុំត្រូវបង្ហាញបងប្អូនអំពីរបៀបកប់ណាអញ្ចឹងដោយសារខ្ញុំកាន់កាមេរ៉ាដៃមួយអញ្ចឹងបងប្អូនចាំមើលទាំងអស់គ្នាបាទអញ្ចឹងកដាប៉ះសិនយើងមានកដាសអញ្ចឹងយើងកប់វាបងប្អូនត្រូវសោកវាចូលចេះមកនេះផ្លែបងប្អូនឃើញផ្លែអញ្ចឹងសោកឲ្យចូលផ្លែនោះមកអញ្ចឹងបងប្អូនបាទឲ្យវាចូលអញ្ចឹងមកនេះចូលផ្លែហើយអញ្ចឹងយើងដើម្បីឲ្យវាជាប់គឺយើងត្រូវកប់ជាមួយតោងនេះបងប្អូនតោងវាអញ្ចឹងណាបាទជួយចាំតិចបងប្អូនបាទអញ្ចឹងទៅហោអញ្ចឹងមកនេះវាចូលជាមួយនេះខ្សែប៉ុណ្នេះបងប្អូនបាទប៉ុណ្ណឹងមកតោះមកយើងយកប្រដាប់កប់មកនេះបងប្អូនកប់វានេះនេះអញ្ចឹងមកបងប្អូនសុំទោសនេះបងប្អូនបាទជាប់ហើយអញ្ចឹងផ្លែវានៅក្រោមបងប្អូនអញ្ចឹងវាជាប់ជាមួយផ្លែហើយពិបាកបន្តិចបងប្អូនដៃមួយ
bạn chẳng con mình ra với bạn cặp về hàng bốn tại lấy cặp tên mới tiệt rồi nè cặp tên mới tiệt tới lô sang về cho tam bà hào nè tức nó ngọt nó nè sang bà bóng bộ miếng đặt tới bà mới tiệt và sau cái đập mới tiệt chẳng bộ đi lại cho nó cho bà cho nó khơi về trẻ nếp cặp về các bạn cấp tiểu vốn sẵn đây mùi chạy tới cho bạn cho hết cặp khăn lòng lên tiện nó phải một bọn tập ban đăng tới một bọn vô này mà cặp chân mắt á